កុំអាយអតិថិជនខ្លាយទៅជាជនរងគ្រោះដែលអត់ដឹងខ្លួននឹងហើយទៅចាយសុខហេងនេះពេលរាល់ការឡាយចាគោះហងផ្ទះហងតប់ហងកាច់ផងជីជន់ជាមួយនឹងពុកចានិយាយរួមទៅក្រុមការងារមួយថ្ងៃមួយថ្ងៃកាច់តពុកត្រឡប់ត្រឡិនចុះឡើងចាដើម្បីអីគេចាគឺចង់បង្ហាញជាមួយនឹងគុណភាពក៏ដូចជាមិនចង់ឲ្យបងប្អូនខ្លាចទៅជាជនរងគ្រោះដោយមិនដឹងខ្លួនហើយមូលហេតុអីដែលចែកសង្ឃឹមថាខ្លាចទៅជាជនរងគ្រោះដោយមិនដឹងខ្លួនចាបើសិនជាបងប្អូនទិញពុកទៅខុសចាខុសហើយគេងអត់កើតបងប្អូនអាចដូរទិញថ្មីបានប៉ុន្តែបើសិនជាបងប្អូនគេងពុកបាក់ផង់ស្រុតរយៈពេលខ្លីក៏ដោយបងប្អូនណាធ្វើឲ្យឆ្អឹងខ្នងរបស់បងកោងពេលដែលកោងគឺវាអាចបណ្ដាលឲ្យរលាកឆ្អឹងខ្នងក៏ដូចជាគៀបសរសៃឆ្អឹងខ្នងដែរសួរថាងាយនឹងត្រឡប់មកដូចដើមទេចាគឺបងប្អូនត្រូវការព្យាបាលចាជាបើព្យាបាលនោះបងប្អូនណាចាត្រូវការចំណាយលុយត្រូវការចំណាយពេលវេលាចាថ្នមទាំងខ្លួនទៀតចាអញ្ចឹងហើយដែលចែកសុខហេងតែងតែនិយាយណាកុំឲ្យខ្លួនឯងធ្លាក់ទៅជាជនរងគ្រោះដែលអត់ដឹងខ្លួនដែលសារតែការដែលទិញពុករបស់បងប្អូនដោយមិនបានការពិចារណាត្រឹមត្រូវចាអូខេអូនអញ្ចឹងតិចទៀតនឹងមកកាច់ឲ្យមើលម្ដងទៀតប៉ុន្តែឥឡូវមិញកាច់ឲ្យមើលអូខេអូនយកទៅដាក់វិញសិនចុះចាអញ្ចឹងថ្ងៃនេះចាប្រម៉ូសិនពិសេសមែនតើចាជាមួយនឹង brand Loma ចាដែលគេបានរយៈពេល10ឆ្នាំចាបាក់ផងស្រុតដូរក្នុងរយៈពេល2ឆ្នាំជូនបងប្អូនតែម្ដងចាកម្រាស់ស្តង់ដា 1.8x2m ចាបងប្អូនតម្លៃពិសេសមែនតើចា$105ចាហ្វ្រី7មុខចាហ្វ្រី7មុខនោះមានអ្វីខ្លះចាទៅជាមួយនឹងកម្រាស់ពូកមួយកញ្ចប់នេះចាមួយឈុតតែម្ដងមានស្រោមផ្នែកកាយ2ផ្នែកអាប់2កម្រាស់ពូក1និយាយរួមទៅបានមួយកញ្ចប់នោះបងប្អូនបាច់តិចអីទៀតទេបងប្អូនណាបងប្អូនដែលបងប្អូនគាត់មានផ្នែកកាយផ្នែកអាប់ស្រាប់ចាហ្វ្រីសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបងប្អូនណាយហើយជាមួយនឹងគុណភាពគឺជាចម្បងសម្រាប់ចែកសុខហេងតែម្ដងដែលចែកសុខហេងឈរនៅលើវិស័យនេះជាង20ឆ្នាំហើយបងប្អូនណាចាអូខេបងសម្លាញ់បងកុំឲ្យឱកាសពិសេសនេះឬក៏តម្លៃពិសេសនេះរំលងខុសបងតម្លៃត្រឹមតែ105ដុល្លារបងសម្លាញ់ចាអត់ដែលមានបងជាមួយនឹងពូកថ្មីស្តង់ដារខ្ពស់គុណភាពខ្ពស់ពណ៌ថ្មីពីចែកសុខហេងតែម្ដងបងសម្លាញ់105ដុល្លារមិនមែនពូកម្រាស់ចាមួយទឹក2មួយទឹកកន្លះឯបងគឺកម្រាស់រហូតដល់2ទឹកក្រាស់ខ្លាំងក្រាស់ខ្មុកជាមួយនឹងប្រម៉ូសិនថែមជូនបងនៅកម្រាស់ពូក brand Jasmine តែម្ដងបងសម្លាញ់ចាបង096ក៏ទៅ72ខ្ញុំយក2ពូកឃើញបងនៅខាងច្បារមនឃើញចាបងនៅចាខាង CTN ឃើញបងសម្លាញ់ចានៅខេត្ត Free សេវាដឹកអីចាចា Free សេវាកម្មដឹកជញ្ជូន25ខេត្តសម្រាប់កតុយ47ច្បារអំពើក៏ឃើញដែរកតុយ48នៅកពកកម្ពុជាតកែវកម្ពុជាតកែវជួយបញ្ជាក់តិចមកចាអឺសម្រាប់បងប្អូនដែលគាត់តម្លាក់លេខហើយចាជួយបញ្ជាក់ទំហំបងបងប្អូនចាអញ្ចឹងឆាតចូលពេកទៅដើម្បីផ្ដល់ព័ត៌មានកាន់តែច្បាស់មួយវិញទៀតបងប្អូនណាសម្រាប់កម្រាស់ពូកគឺយើងអាចជ្រើសរើសពណ៌បានហើយពណ៌មានច្រើនមែនតើតានាទាំងកម្រាស់ពូកទៀតបងប្អូនណាសូម្បីតែកាដូដែលចែកសុខហេងថែមទៅក៏តានាដែរចាគូដៃក៏បានក្លុកម៉ាស៊ីនក៏បានតានាជាមួយនឹងការដែលអត់ស្លេកស្លោកចាមួយវិញទៀតចាសម្រាប់គុណភាពពូកក៏ចែកសុខហេងតានាដែរបាក់ផុងស្រុតដូររយៈពេល2ឆ្នាំចាដូរថ្មីជូនតែម្ដងចាមូលហេតុអីដែលសិតចែកសុខហេងហ៊ាននិយាយតានាជូនចាដោយសារតែជឿជាក់ទៅលើគុណភាពរបស់ខ្លួនឯងហើយឈរនៅលើវិស័យនេះជាង20ឆ្នាំហើយបងប្អូនណាចាតានីឲ្យតាមម្ដងសម្រាប់បងប្អូនដែលនៅតាមបណ្ដាខេត្តចាអាវ៉ាន់ទៅដល់ផ្ទះឆៃហើយឆៃទៀតបើអត់ដូចកាលាយបងប្អូនតាក់ទងមកក្រុមហ៊ុនវិញណាបច្ចេកឲ្យបច្ចេកទៀតទោះជាបាញ់លុយមកចែកសុខហេងក៏ដោយក៏ចែកសុខហេងនឹងបាញ់លុយត្រឡប់ទៅវិញដែរ
សម្រាប់បងប្អូនដែលនៅទីក្រុងភ្នំពេញណាអវ៉ាន់ទៅដល់ផ្ទះឆែកមើលដោយកាឡាយចាំយកបើអត់ដោយកាឡាយទេបងប្អូនកុំយកអ្នកណាដឹកទៅឲ្យដឹកត្រឡប់មកវិញបងប្អូនណាចាបើជាឲ្យច្បាស់ច្បាស់តែម្ដងមួយវិញទៀតសម្រាប់បងប្អូនដែលគាត់ទិញពុកទៅបាក់ផុងស្រុតចាអស់ក្តីបារម្ភជាមួយនឹង brand លូម៉ាចាសុខហេងណាចាធានាជូនតែម្ដងចាបងម៉ាក់មារីរិត096កតុ72ចាចាខ្ញុំយកមួយចានៅខាងកម្មកោសិទ្ធីអរគុណច្រើនចាបងនៅខាងចាបាត់ដំបងឃើញចាបង096កតុ72ចាខ្ញុំយក2ពូកចានៅខាងកម្ពូលអរគុណច្រើនចានំចោមចៅដឹកបានថ្ងៃនឹងបាត់ដានថ្ងៃនឹងបងសម្លាញ់បងមិនបាច់បារម្ភទេជាមួយនឹងចែសុខហេងសម្រាប់បងនៅភ្នំពេញបងពេញឥឡូវបងដឹកឥឡូវសម្រាប់បងនៅខេត្តបងពេញថ្ងៃនឹងវេលុយថ្ងៃនឹងអវ៉ាន់ហិបចាំជូតបងថ្ងៃនឹងតែម្ដងចាខ្ញុំទិញពូកចែសុខហេងពីហើយស្រួលគេងពិតៗឥឡូវអ្នកចិត្តខាងចង់បានដែរអូខេបងសម្លាញ់ចាគេងទៅជាអត់ចាយចាតិចតនីជូនបងប្អូនណាណាគេយកពុកក្តៅមកលក់អតិជននេះមែនតាចាតតតិចសម្រួលទៅដល់ការគេងបានយកមកចាយចាយជូនអតិជនចាសម្រាប់បងស្រីដែលនៅសំណង់12ឃើញចានៅបរិយបឹងស្នោឃើញចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់តលាក់លេខឲ្យបច្ចេកសុភេងអានអត់តាន់ទេឆាតចូលពេចណាកតុយ68នៅអូដឹមក៏ឃើញដែរចានៅស្ទឹងជ័យក៏ឃើញដែរកតុយ54ក៏ឃើញដែរចាអរគុណច្រើនមែនតែនចូលប្រអប់សាចាក្រុមការងារក៏ដែលឆ្លើយតបជាមួយនឹងបងហើយចានៅកោះធំក៏ឃើញដែរចាសម្រាប់បងប្អូនដែលនៅតាមបណ្ដាខេត្តមិនថាខេត្តជិតខេត្តឆ្ងាយទេគឺថ្ងៃនេះពិសេសមែនតែនហ្វ្រីសេវាកម្មដឹកជញ្ជូនទូទាំងរាជធានីភ្នំពេញមួយវិញទៀតបងប្អូននឹងទទួលបានប្រភេទពូកសុខភាពយ៉ាងពិតប្រាកដតានាទៅលើការបាក់ផុងស្រុតដូរថ្មីក្នុងរយៈពេល2ឆ្នាំតែម្ដងអ្វីដែលកាន់តែពិសេសបងប្អូនណាចាកម្រាស់ស្តង់ដាកម្រាស់ពីទឹកទៅដល់បើអត់បានពីទឹកទេបងប្អូនបងប្អូនកុំយកចានេះធៀបសំដាក់នៅលើនេះតែម្ដងចាជាមួយនឹង brand Loma ធៀបសំដាក់នៅលើនេះចាហើយមានអក្សរ R ទទួលស្គាល់ពីក្រសួងពាណិជ្ជកម្មយ៉ាងត្រឹមត្រូវទៅលើ brand Loma តែម្ដងចាហើយកម្រាស់ពីទឹកហើយបងប្អូនមើលទៅគោមកលាស្អាតមែនទែនជាមួយនឹងផ្កាថ្មីចាហើយពណ៌នេះគឺជាពណ៌ដែលពេញនិយមមែនទែនគ្រាន់តែថាចេញភ្លាវគឺផ្ទុះបងតែម្ដងដោយសារតែពណ៌នេះគេហៅថាបែបពណ៌ប្រភេទខ្ចី highlight ហើយមួយវិញទៀតពណ៌ហ្នឹងគឺអត់ប្រឡាក់ទេបងប្អូនណាចាទោះជាបងប្អូននៅតាមបណ្ដាខេត្តចាមានដីក្រហមចាក៏អត់ប្រឡាក់ដែរបងប្អូនណាចាចាបងសោមធីរីចាចាខ្ញុំយក2ពូកខ្នាន1.6 2ម៉ែត្រ1និងខ្នាន1.8 2ម៉ែត្រ1សុំរើកំរាអូខេបងសម្លាញ់បងធ្វើការសៀដើម្បីទទួលបានប្រម៉ូសិនពិសេសឲ្យបងធ្វើការតម្លាក់លេខធ្វើការឆាតចូលពេចឲ្យតាន់នឹងប្រម៉ូសិន105ដុល្លារនេះបងសម្លាញ់ឲ្យសម្រាប់កំរាពូកបងធ្វើការរើសពណ៌បានតាមក្រោយបងហើយមាន560ពណ៌សម្រាប់បងធ្វើការជ្រើសរើសចាយខ្ញុំចង់បាន10ស្លឹកចាមានបានសងស្នាង10ស្លឹកដែរមែនមានចានិយាយរួមទៅអារង្វាន់ស្លឹកឆ្នោតរាល់ដងភាគច្រើនផ្លេចតើមើលខមមិនទៅបាននឹកឃើញយកមកបង្ហាញចាសម្រាប់បងប្អូនទោះជាបងប្អូនទិញ1ក្តោយ2ក្តោយ3ក្តោយ10 20 30 50 100អីគឺមានស្លឹកឆ្នោតទៅទាំងអស់គ្រប់ចំនួនបងប្អូនណាចាហើយយើងចិត្តដល់ដែរហើយបងប្អូនចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់កំពុងតែស្វែងរកជាមួយនឹងប្រភេទពុកសុខភាពយ៉ាងពិតប្រាកដយកទៅគេងបានរហូតដល់10ឆ្នាំក៏ដូចជារក្សាឆ្អឹងខ្នងរបស់បងប្អូន10ឆ្នាំពេញមួយគ្រួសារចាបាក់ផុងស្រុតដូរថ្មីក្នុងរយៈពេល2ឆ្នាំបងប្អូនចែសុខហេងបានបច្ចៈហើយកុំឲ្យខ្លួនឯងខ្លាចទៅជាជនរងគ្រោះដោយអត់ដឹងខ្លួនដែលសារតែពេញពុកទៅខុសចាពេញពុកទៅខុសហើយអញសំលុយពេញថ្មីបានចាអ្វីដែលសំខាន់គឺបងប្អូនមិនអាចពេញបានទេនៅសុខភាពឆ្អឹងខ្នងរបស់បងប្អូនពេលដែលបងប្អូនគេងពុកផុងពុកបាក់កោងឆ្អឹងខ្នងក៏ដូចជាលៀកសរសៃឆ្អឹងខ្នងក៏ដូចជាគៀបសរសៃឆ្អឹងខ្នងបងប្អូនចាគឺมันងាយនឹងទៅព្យាបាលត្រឡប់មកវិញទេគឺកន្លែងនេះហើយសំខាន់ចាកុំចាំដល់គេហៅដោយពាក្យចាស់ថាអីគេក
ូបាត់បានធ្វើលបងបងប្អូនណាចាអញ្ចឹងហើយកន្លែងនេះគឺយើងត្រូវតែបង្ការជាមុនមុននឹងឲ្យសុខភាពឆ្អឹងខ្នងរបស់បងប្អូនមានបញ្ហាទាន់ព្រោះអីសំខាន់ណាបងប្អូនណាចាជាមួយនឹងកឡូបងប្អូនណាតើកាលណាបងប្អូនមានកឡូច្រើនបងប្អូនមានវ័យរៀងចំណាស់ហើយបងប្អូនអត់ជ្រើសរើសប្រភេទពូកសុខភាពបានយ៉ាងត្រឹមត្រូវគឺមានបញ្ហាសុខភាពឆ្អឹងខ្នងហើយកន្លែងនេះគឺសំខាន់បំផុតមូលហេតុអីដែលចែកសុខហេងគ្រប់ការ live គ្រប់វីដេអូតែងតែមកបញ្យលប្រាប់បងប្អូនជាជាងហៅលេខជាជាងអាន comment អតិថិជនចាដោយសារតែចង់ផ្ដោតទៅលើគុណភាពជាចំបងសម្រាប់បងប្អូនហើយមកបញ្យលបងប្អូនឲ្យច្បាស់ច្បាស់មុននឹងឲ្យបងប្អូនសម្រាប់ចិត្តនៅក្នុងការទិញជៀសវាងនៅក្នុងការទិញទៅខុសហើយស្ដាយលុយមួយតង់ចាបែជាយកទៅគេងហើយមានបញ្ហាសុខភាពដល់ឆ្អឹងខ្នងរបស់បងប្អូនមួយវិញមួយទៀតមួយទៀតចាបងប្អូនមុននឹងសម្រាប់ចិត្តនៅក្នុងការទិញបងប្អូនទិញខាងណាក៏បានដែរចាសុខភាពថាទេតែសំខាន់បងប្អូនមុននឹងសម្រាប់ចិត្តក្នុងការទិញបងប្អូនត្រូវមើលទៅលើ brand តើ brand ហ្នឹងគេនិយមប្រើដែរឬអត់ហើយ brand ហ្នឹងល្បីនៅស្រុកខ្មែរដែរឬអត់ហើយម្ចាស់ brand ហ្នឹងមានទំនួលទូខុសត្រូវខ្ពស់អត់ចាពេលដែលបាក់ផុងស្រុតងាយស្រួលក្នុងការតាក់ទងដែរអត់ដូរថ្មីជូនដែរឬអត់ចាសិក្សាតែប៉ុណ្្នឹងទៅបានទេបងប្អូនណាចាចាបងហ៊ុនសានីតាចាបង077កតុយ28នៅសាលាកូរ៉េកប់ស្រើឃើញចាបងអាមួយលេង093កតុយ57ឃើញបងស្រីអូនខ្ញុំតលេខ3ដងហើយចាអត់ឃើញអាន comment អាចជាសាយដូចចែបានបច្ចេកអញ្ចឹងបងចែផ្ដោតទៅលើគុណភាពបងបងក៏ធ្វើការតលេខច្រើនដោយសារគាត់ជឿជាក់ទៅលើគុណភាពរបស់ចែសុខហេងចារយៈពេល20ឆ្នាំជាងហើយចែសុខហេងផ្ដោតទៅលើគុណភាពអត់មានបន្ថយគុណភាពហាក់ឲ្យក្រាស់ហើយបន្ថយគុណភាពដើម្បីលក់ក្នុងទីផ្សារគឺចែសុខហេងអត់មានអញ្ចឹងឯងបងចែសុខហេងមួយដឹងមួយពីរដឹងពីរគឺឡាយខ្លួនឯងផ្ទាល់តែម្ដងបងសូន96ក៏ទៅ72ឃើញចែខ្ញុំយកពីរពុកនៅខាងទឹកខ្លាអរគុណច្រើនចាអរគុណច្រើនចាបងក៏អសល់ចាឃើញឯងបងសំឡាញ់ចាចាខ្ញុំយកខ្នាន1.4 2.1និងខ្នាន1.8គុណនឹង2.1ចាខ្ញុំនៅខាងចាអមនឫស្សីអូខេបងសំឡាញ់តលាក់លេខធ្វើការឆាតចូលពេកបងសំឡាញ់ចាចានិយាយរួមទៅសម្រាប់ចែកសុខហេងប្រកួតប្រជែងខ្លាំងបំផុតគឺប្រកួតប្រជែងគុណភាពអត់ប្រកួតប្រជែងយកគេហៅថាយករបស់អនចារបស់ដែលអត់មានគុណភាពយកមកចែកចាយជូនបងប្អូនចាយកមកប្រកួតប្រជែងទីសានៅលើតម្លៃឯងបងប្អូនណាសម្រាប់ចែកសុខហេងចាតម្លៃសមរម្យមែនទែនហើយប្រកួតប្រជែងខ្លាំងបំផុតនោះគឺគុណភាពជាចម្បងសម្រាប់ចែកសុខហេងដោយបងប្អូនមើលគ្រប់ការ live ក៏ដោយបងប្អូនណាចាពេលខ្លះបងប្អូនថាចាំបាច់ដាក់រង្វាន់ឡានធ្វើអីបើមិនជាយើងលក់ដាច់អញ្ចឹងចែកសុខហេងសួរទៅវិញថានៅពេលដែលបងប្អូនចាក្រុមហ៊ុនខ្លួនឯងដើរក្រុមហ៊ុនខ្លួនឯងរីកចម្រើនចាក្រុមហ៊ុនរបស់ខ្លួនឯងចាប់តាំងពីថ្ងៃទី1រហូតមកដល់ជាង20ឆ្នាំតើបងប្អូនគួរតែធ្វើយ៉ាងម៉េចនៅពេលដែលក្រុមហ៊ុនខ្លួនឯងដើរចាអញ្ចឹងសម្រាប់ចែកសុខហេងវិញនៅពេលដែលក្រុមហ៊ុនខ្លួនឯងដើរហើយក៏អាមានអតិថិជនគាំទ្រច្រើនពីមួយថ្ងៃទៅមួយថ្ងៃគឺចែកសុខហេងសบายចិត្តហើយជាក្តីសុខរបស់ចែកសុខហេងចាគឺចែកសុខហេងដឹងគុណទៅដល់អតិថិជនចាការដឹងគុណរបស់ចែកសុខហេងគឺដាក់កាដូជូនអតិថិជនតែម្ដងគឺដើម្បីអីគេដោយជាការដែលផ្ដល់ក្តីស្រឡាញ់ទៅដល់អតិថិជនវិញមួយវិញទៀតក៏ជាកាដូលើកទឹកចិត្តទៅដល់អតិថិជនមានអតិថិជនគាំទ្រទើបចែកសុខហេងឈរជើងមកដល់ថ្ងៃនេះហើយគ្រប់ការ live ក៏ដែរណាចែកសុខហេងភាគច្រើនគឺអត់សូវបានបង្ហាញជាមួយនឹងរង្វាន់ជាមួយនឹងកាដូឯងគឺនិយាយផ្ដោតខ្លាំងបំផុតទៅលើគុណភាពចាហើយបើថាចង់ការ live អីបានបង្ហាញតិចទេតែគឺតែចាប់ដើម live ហើយសូម្បីតែ comment ក៏មិនចង់បានអានដែរចាដោយសារអីលវលនឹងនិយាយជាមួយនឹងគុណភាពលវលនឹងនិយាយបង្ការបញ្ហាចាព្រោះបញ្ហារបស់អតិថិជនដែលគាត់ទិញពុកទៅហើយខុស
បាក់ផងស្រត់សំបីតែហោកន្លែងចោលពុកនឹងក៏ពិបាកដែរចា